ព្រាហ្មណ៍ម្នាក់ហ្នឹងគាត់គាត់អត់សប្បាយគាត់មានមាសប្រាក់គាត់ច្រើនណាស់គាត់ច្រកដាក់មកករងលើខ្នងសេះគាត់ជិះសេះហ្នឹងទៅជួបអ្នកបួសនៅស្រុកឥណ្ឌាណាហើយថាសូមឲ្យអ្នកបួសហ្នឹងជួយជួយខ្ញុំផងមើលខ្ញុំមានប្រាក់ច្រើនណាស់ណាចាយវាមិនអស់ប៉ុន្តែខ្ញុំវាអត់សុខគេណារស់នៅវាអត់សប្បាយវាអត់មានសេចក្តីសុខហ្នឹងហើយដល់អញ្ចឹងអ្នកបួសហ្នឹងមិននិយាយអីគ្រាន់តែស្ទុះមកចាប់លើកអាប្រាក់ធ្ងន់ហ្នឹងប៉ុន្តែលើកតែដៃមួយចេញទៅហើយព្រាមហ្នឹងគាត់ភ័យគាត់គាត់ដេញតាមដេញអត់តាន់រត់តែរត់រត់តែអត់តាន់អ្នកបួសនឹងប្រកែដើរធម្មតាប៉ុន្តែគាត់ដេញអត់តាន់ទៅបាត់រត់អត់ឃើញវាស្ដាយប្រាក់ហ្នឹងឯងដល់តែពេលស្ដាយប្រាក់ហ្នឹងដើរត្រឡប់មកកន្លែងសេះគាត់វិញឃើញអ្នកបួសហ្នឹងនៅហ្នឹងហើយប្រាក់អីគាត់នៅទូលបួលជូនគាត់វិញទៅថាគាត់សប្បាយអូសប្បាយហ្នឹងហើយអាហ្នឹងគ្រាន់តែចង់លើកពីរឿងផ្លូវចិត្តណាប្រាក់ដដែលពីមុនថាអត់សប្បាយដល់អាពេលបាត់ទៅវាស្ដាយដល់អាពេលឃើញវិញវាអថាអូប៉ុណ្ណឹងខ្ញុំមានសេចក្តីសុខផ្អាយគុំទៅវិញហើយហ្នឹងហើយប្រាក់ដដែលអត់មានបានអីផងអាហ្នឹងហើយបានថាយើងត្រូវយកចិត្តទុកដាក់សេចក្តីសុខផ្លូវចិត្តយើងដែលនៅរស់ជាមនុស្សហ្នឹងមានអីប៉ុណ្ណឹងប៉ុណ្ណឹងប៉ុណ្ណឹងអីធម្មតាយើងថាយើងអត់សុខហ្នឹងណាចេះតែលបិចលបៃចង់បានអីណាយនៃបន្តិចបន្តួចអីចឹងទៅមិនបានទៅកើតទុកប៉ុន្តែនេះអាស្អីដែលយើងកំពុងតែមាននេះតាមពិតប៉ុណ្ណឹងណាមនុស្សច្រើនណាស់ណាដែលចង់បានប្រហែលតែយើងនឹងអត់បានណាមិនចាំបាច់និយាយសัตว์ក្នុងអបាយភូមិទេណាចាំបាច់និយាយដល់នរកប្រែតទេណានិយាយតែមនុស្សណាបានប្រហែលយើងមកអង្គុយហើយយើងមានបត្រៃណគុំទៀតចាស់ថ្លៃហើយសមាបត្តិ8លោកីអភិញ្ញា5ណាប៉ុន្តែអត់មានត្រៃណគុំបួសជាតបោះឥសីបានសមាបត្តិ8មានតិបច្ចៈខតិបសោតណារលឹកជាតិបានណាសំដែងរិទ្ធបានណាដឹងចិត្តអ្នកដតីមិនមែនទោះទេទេដឹងជាតោបរិយញ្ញាណណាដូចកាន់កែវមณีនៅបាតដៃអញ្ចឹងណាមើលឃើញកែវមณีយ៉ាងណាគឺមើលស្ទងចិត្តអ្នកដតីឃើញច្បាស់អានឹងវិជាដែលជាអភិញ្ញាណាមានគុណប៉ុណ្ណឹងណាមិនស្មើនឹងបត្រៃសរណគមនៃពុទ្ធបរិស័ទយើងដែលមិនតាន់បូកសិល5ចូលផងហើយយើងមានត្រៃណគុំមើលមានសិលទៀតប៉ុន្តែយើងមិនបានពិចារណាឲ្យឃើញតម្លៃនៃរបស់ដែលយើងមានយើងអាចមិនសប្បាយចិត្តព្រោះចង់បាននេះចង់បាននោះអីចឹងណារឿងផ្លូវចិត្តបានថាយើងស្ដាប់ពធដើម្បីយើងអប់រំចិត្តឲ្យឃើញរបស់ដែលមានតម្លៃក្នុងជីវិតត្រឹមតែយើងបានរស់ប៉ុន្តែយើងមិនមែនរស់ចោលឥតប្រយោជន៍ទេណាហ្នឹងហើយយើងរស់ជាមួយនឹងបត្រៃណគុំបើតើមានជីវិតរស់នៅយើងស្រាប់ទៅយើងដឹងមានបត្រៃណគុំអីណៃនៃអីទៀតអត់ដឹងបដិសន្ធិអីក្នុងទីណាបើយើងខំសំបុណ្យបាននៅរស់មួយថ្ងៃមួយថ្ងៃហ្នឹងឲ្យបានសុគតិភពប្រាថ្នាឲ្យបានជួបពុទ្ធពធប្រសង្ឃទៀតរហូតបានសម្រេចមគ្គផលអញ្ចឹងណាអញ្ចឹងរឿងរ៉ាវក្នុងជីវិតហ្នឹងវាតែងមានជាធម្មតាតែដល់យើងសិក្សាអប់រំចិត្តទៅមានអីទេតែយើងទទួលដោយបញ្ញាយើងមិនចេះតែទៀមទាអ្វីអ្វីឲ្យបានដូចចិត្តទេប៉ុន្តែយើងចេះក្រេបយកសច្ចៈរស់នៃការពិតបើពោលពីសច្ចៈរស់សច្ចៈរស់រស់គឺការពិតណាគឺហេតុផលបរមត្តណាមានសច្ចៈរស់ត្រង់ដែលថាមានហេតុបានកើតឡើងអត់ហេតុគឺអត់កើតទេបង្កប់វិជាអត់បានទៀមទាអត់បានសម្លុតគម្រាមកំហែងអត់បាននរណាសោកប៉ាន់វកអីក៏អត់បានអត់មានយល់ញាតអីទេអត់ហេតុគឺអត់កើតហ្មងកុំមកទៀមទាមវកឲ្យធូបបន់ស្រន់អីគម្រាមកំហែងដំបងយៈដំបងមេអីគឺថាអត់មានខ្លាចអំណាចនរណាទេតែបើមានហេតុហើយកុំមកហាមហាមអត់បានទេមានហេតុគឺត្រូវតែកើតហេតុយ៉ាងណាកើតយ៉ាងនោះនេះឯងហៅថា ហេតុផលបរមត្តហើយមានសច្ចៈរស់សច្ចៈរស់សច្ចាំងហវេសាធុតរੰរក្សានំសច្ចៈនឹងឯងប្រសើរលើអស់រស់ទាំងពួងព្រោះសច្ចៈនឹងធ្វើឲ្យអស់តណ្ហាធ្វើឲ្យខ្សែតណ្ហាវាអត់មានចាំបាច់ត្រូវការប្រាថ្នាអីទៀតសច្ចៈនឹងគឺព្រះពុទ្ធអង្គក៏បានក្រេបនៅសច្ចៈរស់នឹងព្រះបច្ចេកពុទ្ធអគ្គសាវកអគ្គសាវិកាដែលបានគ្រប់ជាព្រះអរិយបុគ្គលទាំងអស់អត់មានរំលងមួយអង្គទេសុទ្ធតែមានបរិញ្ញាដឹងការពិតនឹងទាំងអស់ហើយយើងខ្វះការសិក្សាពធัวពេញចិត្តយើងចាប់យកហួងហែងរបស់អញដល់ទៅតោះចិត្តទៅមនោះអត់ចម្រើនបញ្ញាទេការពិតដែលនាំឲ្យអ្នកដែលបានដឹងទៅជាព្រះពុទ្ធអង្គព្រះបច្ចេកពុទ្ធអគ្គសាវកអគ្គសាវិកាហើយយើងយើងតោះយើងយើងតោមនោះយើងតោះមួយការពិតគឺអត់បានទៅជាព្រះអរិយបុគ្គលទេព្រោះអត់មានបរិញ្ញាការពិតនឹងសំបីតែព្រះពុទ្ធអង្គក៏ទ្រង់ទទួលដោយបរិញ្ញាដឹងការពិតអស់ទិដ្ឋិអស់តណ្ហាហើយយើងអត់ព្រមដឹងការពិតតាមព្រះអង្គដែលទៅជាតោះបើពេញចិត្តចាប់យកដោយអភិជាអាហ្នឹងបានព្រះពុទ្ធអង្គត្រាស់ដឹងសម្ដែងប្រាប់ឲ្យយើងមានមជ្ឈមបដិបទាផ្លូវកណ្ដាលអ្វីកើតឡើងក្នុងលោកជារបស់រលត់ទៅក្នុងលោកនេះយើងមានអត្តភាពហ្នឹងមកយើងមានបុណ្យពីជាតិមុនមកយើងជួលមកគ្រឿងហ្នឹងមកដើម្បីយើងប្រើប្រាស់ហើយយើងប្រគល់ឲ្យលោកនេះវិញទេយើងមានស្មារតីអញ្ចឹងខំប្រើណាប្រើណីទៅរបស់នេះគឺយើងសងឲ្យលោកនេះវិញទេយើងមានបុណ្យណាបានជួលបានអាមួយគ្រឿងយើងមកប៉ុន្តែមិនមែនជួលយកមកបំរើទេជួលយកមកប្រើប្រើប្រើណាប្រើណីប្រើឲ្យធ្វើបុណ្យហ្នឹងប្រើសាងព្រហ្មយានដង្ហែព្រះពុទ្ធអង្គទៅព្រះនិព្វានណាហ្នឹងឯងអានឹងបានយើងរស់សេចក្តីសុខតាមផ្លូវចិត្តឃើញមកអំពីអារម្មណ៍ដែលនាំឲ្យមានសេចក្តីសុខហ្នឹងគឺសច្ចៈរស់សច្ចៈរស់មានគ្រប់ពេលវេលាទាំងអស់រូបសម្លេងក្លិនរសផតពៈពេលណាក៏ដោយក៏សុទ្ធតែសច្ចៈរស់ទាំងអស់មិនចាំបាច់តល់តែពេញចិត្តបានយើងបានសុខទេណាយើងរស់ឲ្យរបស់ជាទីពេញចិត្តគឺអត់បានតាមប្រាថ្នាទេមិនថាយើងមិនថាអ្នកដទៃណាមិនអាចចេះតែបានអីតាមប្រាថ្នាទេ។